បាទសួស្តីប្រិយមិត្តអ្នកសិក្សាពី Channel កម្ពុជា slot បងប្អូនមក to you ថ្ងៃនេះសូមជូននៅវីដេអូពន្យល់ពីរឿងសុភៅ B181 បាទຈະមានការអខានមួយរយៈដោយសារខ្ញុំផ្លាស់ស្រាយបាទជិបជិបគ្នាបាទមួយខែអញ្ចឹងឥឡូវមានការស្រារស្រានបន្តិចប៉ុន្តែមិនដល់ប៉ាត់ប៉តទេបាទអញ្ចឹងសំឡេងប្រហែលជាមិនពិរោះដូចមុនទេបាទហើយនិយាយពីមុនក៏មិនប្រសើរដល់ណាដែរបាទគិតថាឥឡូវអាចយ៉ាប់ជាងមុនបន្តិច អញ្ចឹងចំណុចទី3ដែលយើងត្រូវបន្តនោះគឺក្នុងរឿងទី2ប្រព័ន្ធសមីការនិងសមីការដឺក្រេរំដាប់ខ្ពស់2.1ប្រព័ន្ធសមីការដឺក្រេទី1មាន3អញ្ញត្តិ2.2ប្រព័ន្ធសមីការដឺក្រេទី1និងសមីការដឺក្រេទី2បាទហើយយើងពន្យល់ត្រឹមតែទំព័រ118ប៉ុណ្ណោះសម្រាប់ចំណុចនេះអញ្ចឹងដើមដំបូងនៃមេរៀនយើងបាទមានចំណងជើងចំណងជើងរង ភាគ1ប្រព័ន្ធសមីការណាស់ដែរនឹងបាទបាទអញ្ចឹងសមីការដឺក្រេទី1ដែលច្បពតតងនឹង3អញ្ញត្តិគឺគេឲ្យឈ្មោះថាសមីការដឺក្រេទី1មាន3អញ្ញត្តិអញ្ចឹងសមីការទាំងនេះផ្គុំគ្នាបង្កើតបានជាប្រព័ន្ធសមីការដឺក្រេទី1មាន3អញ្ញត្តិអ្នកឧទាហរណ៍ទី1ដោះស្រាយប្រព័ន្ធសមីការដឺក្រេទី1មាន3អញ្ញត្តិអញ្ចឹង សមីការទីមួយគឺ x + y + z = 13អញ្ចឹងវាគឺជាសមីការ degree ទី1មាន3អញ្ញត្ត។បាទសមីការទី2គឺដែរ x + 2y - z = 3អូសំដុស= 7នឹងក៏ជាប្រភេទសមីការ degree ទី1មាន3អញ្ញត្តដែរហើយចុងក្រោយក៏មិនខុសគ្នាគឺ 3x - y + z = 23អញ្ចឹងទាំង3នេះគុំគ្នាវាខ្លះទៅជា បាទប្រព័ន្ធសមីការមួយដែលមានសមីការទី1ទី2ទី3ចឹងទៅអញ្ចឹងចាំឡើយគេបំបត្តិអញ្ញត្ត z ដើម្បីធ្វើឲ្យប្រព័ន្ធសមីការបាទដែលគេទី1ដែលមានតេអញ្ញត្តបាទ x និង y មិនថាបើគេបំបត្តិ z រួចហើយវានៅសល់តែ2អញ្ញត្តទេបាទអញ្ចឹងគេយកសមីការ1 + 2ក្រៅពីយើងយក1 + 2អញ្ចឹង1 + 2អង្គទី1បូកអង្គទី1អង្គទី2អង្គទី2 b + s = 0ចឹងបាត់សិតមកទៅហើយចឹង x + n x បាន 2x z y + n 3y បានយ៉ាសំតោះ y + 2y បាន 3y ហើយ13 + 7បាន20អញ្ចឹងយកទៅជាសមីការទី4យកសមីការ2 + n 3ម្ដងអញ្ចឹងពេលនោះយើងក៏ត្រូវបាត់សិតដែរដូចសារមួយជិតដកសិតមួយជិតបូកសិតបាទអញ្ចឹងពេលនោះ x + n 3x បានដូចជា 4x ហើយ 2y - y ម្សាល់ត្រឹម y 7 + 23បាន30យើងទុកវាជាសមីការទី5អញ្ចឹងសមីការទី5នេះគឺមានតែអថេរ2ទេគឺ x និង y បាទវាដូចជាធរណី9យើង logback ឃើញម្ដងហើយសមីការពីរនេះអញ្ចឹងគេអោយយើងដោះស្រាយប្រព័ន្ធសមីការដែលមានសមីការ4និង5យើងយកសមីការបាទ4 -ឲ្យ3 -ឲ្យ5 * 3 ហ <Gaphando doorway Emmanuel Thé House> <speaking inaría> េត no ុអីដឹងទៅស្វ័យចឹងជីបាទដោយសារតែពេលនេះទំនងជាគេចង់បំបត្តិ y ហើយបើសិនជាគេបំបត្តិ x គេអាចគុណគេអាចយក5បាទដកឲ្យ2គុណនឹង4តែនេះគេយក4គុណអឺដកឲ្យ5គុណ3អញ្ចឹងពេលដកអាស្អីមិនក៏គេចាដក y ដល់ពេលមាន3ផងតួលេខនេះនឹងខ្លាយទៅកតានេះជាមាត់ល្អដែរបាទតួលេខនេះនឹងខ្លាយទៅជា3 y ហ <cậu> ើយនេះគាត់ជា12 x នេះគាត់ជាបាទ90ទៅអញ្ចឹងក្រោយវិញយើងធ្វើការគណនា4 - 3ទៅអញ្ចឹងអានេះវាត្រូវជា 2x -ឲ្យម៉េច12ហ៎បាទ 2x - 12 x អញ្ចឹងយើងសល់ត្រឹមតែ -x ហើយនេះនិយាយគ្នាឲ្យថាវាដាច់អស់ហើយ1 * 3y 17 - 3y ទៅគឺវា0បាច់ y ហើយ20 -ឲ្យ90ម៉េច ចឹងនៅសមីការ -70 យើងរញ -10 ឆ្លង -70 ឬ -10 បាទជិះ-បូក70ចិះ -10 បាន7ចឹងយើងបាន x ចឹងស្មើ7នៅពេលយើងបានតម្លៃ x មួយហើយយើងអាចយកតម្លៃ x នោះទៅជំនួសក្នុងសមីការមួយណាក៏បានដូចយើងពីរនេះ4និង5ដើម្បីរកឃើញ y ហើយគណៈពេលដែលយើងរកឃើញ y តើយើងអាចជួសរុសសັດឃើញណាបាទចឹង x ស្មើ7ជួសក្នុង5នេះទៅទីតាំងមាន x ជួរលេខ7 4 * 7បាន28 បូក y ស្ម <to ើ3បោះ28ឆ្លងបានដក28អញ្ចឹង30 - 28ឃើញ2ដល់ពេលយើងឃើញស្មើ2យកទាំង x ទាំង y ជួសក្នុងបាទនេះ3នេះជួសមួយណាកបានតែនេះគេជួសក្នុងមួយបាទបន្តពីជួសក្នុងមួយទៅយើងឃើញថាបានសិតស្មើ4បាទជួសយ៉ាងម៉េចទៅបងប្អូនមិនប្រាប់អីទេយើងយកតម្លៃ7ហ្មង7បូកឲ្យ2 បូក x សស្មើ13អញ្ចឹង7 + 2វា9បោះឆ្លោគាត់ជិតដក9 13 - 9ឃើញ4អញ្ចឹងចម្លើយយើង x ស្មើនឹងសស្មើនឹង4បាទដូចនេះប្រព័ន្ធសមីការមានចម្លើយ x ស្មើ7 y ស្មើ2 z ស្មើ4នេះគឺជារបៀបរោគក្នុងករណីដែលសមីការលើកទី3លើកទី1យើងមានបែបអញ្ញត្តិតម្រង់បែបនេះបាទតែមកហៅទៅទេបាទ ឥឡូវមានមួយទៀតបាទគឺហោទី2ដោះស្រាយសមីការបាទ 2x - y - 5z = 3បាទសមីការទី1 5x - y + 14z = -11 សមីការទី2 7x - 2y + 9z = -5 ជាសមីការទី3អញ្ចឹងជំហានដំបូងគឺយើងត្រូវរើសយោនក្នុងចិត្តយើងតើយើងគួរតែបំបត្តិអីមួយមុនគេបាទព្រោះឲ្យយើងក្នុង3អញ្ញត្តនឹងត្រូវតែបំបត្តិយោ 1ចេញຕົកត2អញ្ចឹងក្នុងនេះគេធ្វើការផ្ទឹម1នឹង3នេះបាទគឺគេបំបត្តិ y អញ្ចឹងធ្វើមិនបំបត្តិ y បាទចំពោះករណី1នឹង3បើចង់បាត់ y តើតយើងគុណខាងលើនឹង -2 បាទរីឯចំពោះ2នឹង3វិញចង់បាត់ y គុណខាងលើនឹង -2 ដែរបាទព្រោះនេះមាន -2 សិតឲ្យ បាទហានេះមានតែ -z សំដុស -2 គេឲ្យវាមានតែ -y អញ្ចឹងយើងត្រូវការគុណនឹង -2 ទៅ-ប៉ះ-បូកវាខ្លែតជា +2y នេះបែបនេះបាទអញ្ចឹងគុណរួចហើយខ្លែតជា -2 គុណនឹង 2x ទៅជា -4x -2 គុណនឹង -y ទៅជា +2y -2 គុណនឹង -5z ទៅជា +10z ហើយ 3 * -2 បាន -6 អញ្ចឹងយើងធ្វើការបូកបំបត្តិ y ចោលទៅបូក1 0ហើយ -4x + 7x ខ្លាយទៅជា 3x បាទធំ-តូចសញ្ញាតាមធំ7 - 4ឃើញ3បាទឯ10 +ឯ9ឃើញ19បាទនេះជាតាំងអីគេសិតអូណតើបាទមកពីណាពីណាតើបាទតែជួយខុសតែឲ្យមុននេះបាទសិតស្រូនេះអញ្ចឹង -6 បាទ -5 ពីយើងគិតដូចធម្មតាមកអបយុធទាំងពីរបូកបញ្ចូល-ដាល់គឺ -11 បាទអញ្ចឹងជីខានិយាយសមីការ 3x + 19z = -11 ចំណែកឯការផ្ទឹមរវាងសមីការទី2និងសមីការទី3វិញបាទ -10 + 2y - 28z = 22មកពីណា បាទដោយសារយើងយល់មកហើយគឺ -2 គុណចូលគ្រប់តួទាំងអស់នៅសមីការទី2នេះអញ្ចឹង -2 គុណនឹង5 x បានទៅជា -10x -2 គុណ -y ទៅជា +2y ហើយ -2 គុណនឹង14 z ទៅជា -28z ហើយ -2 គុណនឹង -11 -គុណ-+ 11គុណ2បាន22បាទអញ្ចឹងយើងធ្វើការបកបំបត្តិ y ចោលទៅបាទអញ្ចឹងយើងបាន បាទក្រោយពេលយើងធ្វើការបូកបំបត្តិមកចឹង -10x + 7ខ្វាច់ជា -3x រីឯ +2 - 2គឺ0បាទ -28 + 9គឺឃើញ -19 ហើយសាត់មកណាបាទ22 - 5គឺ17ចឹងយើងធ្វើការបូករដ្ឋផលទាំងពីរនៃសមីការគេបាននេះ 3x + 14z = -11 នេះជាសមីការ1 មួយទៀតគឺ -3x - 19z ស្មើ17សមីការមួយទៀតពេលយើងបុកបាត់ទៅស្រាប់តែវាបាត់ទាំងអស់បាត់ទាំង x ទាំង y ដល់ z សំដោះអញ្ចឹងន័យថាអង្គទី1គឺស្មើ0អង្គទី2ស្មើលេខអញ្ចឹងស្មើលេខម៉ានគឺ06អញ្ចឹង0ស្មើ6គឺជារឿងដែលមិនពិតទេអញ្ចឹងគេហៅថាខុសលក្ខខណ្ឌន័យថាបាទដោយលទ្ធផលខុសគឺជាថាប្រព័ន្ធសមីការគ្មានចម្លើយអញ្ចឹងសំណុំចម្លើយនៃសមីការនេះគឺ តើតេបាតុបដ្ឋដោះស្រាយប្រព័ន្ធសមីការកណ្ដាលមកបងប្អូនខ្ញុំមិនបានអានទេយកធ្វើមើលខ្លះឯងចោះដោយលំនាំដោយឧទាហរណ៍ទាំងពីរទេបាទគឺសាមញ្ញសាមញ្ញងាយងាយបាទចូលទៅដល់ចំណុច2.2ប្រព័ន្ធសមីការដឺក្រេទី1និងសមីការដឺក្រេទី2ប្រព័ន្ធសមីការនេះគឺគុំដោយសមីការដឺក្រេទី1និងសមីការដឺក្រេទី2មាន2អញ្ញត្តិអញ្ចឹងគេប្រាវវិធីបំបត្តិអញ្ញត្តិ1 ដោយចំនួនក្នុងការដោះស្រាយបំបត្តិអញ្ញត្តិ1ដោយចំនួនទៅក្នុងការដោះស្រាយប្រែថាសមីការណាមួយដែលជាបាទសមីការទី1យើងត្រូវការទាញយក x ឬ y មកហើយយកផលនៃការទីនោះមកជំនួសនៅសមីការទី2បាទអ្នកឧទាហរណ៍ទី1ដោះស្រាយសមីការ y = x - 1មួយទៀតគឺ x² = 13អញ្ចឹងគេវិញប្រព័ន្ធសមីការពីរអញ្ចឹងទៅ មួយទី2គេយកសមីការទី1ទៅជួញនឹង2បាទនេះសមីការ1វាអត់តិនចូលលក្ខណៈអង្គមកខាងជាអតិថិណាមួយទេយើងអាចសាក់អមូសិននោះណាបាទអញ្ចឹងយើងជួញត្រង់ទីតាំង y ដោយ x - 1អញ្ចឹងពេលនេះវានឹងមានអតិថិតែមួយទេគឺអតិថិ x បាទអញ្ចឹង x y² អញ្ចឹងដល់ពេលកន្សោម y យើងគឺស្មើនឹង x - 1អញ្ចឹងជំនួសត្រង់ y ដោយ x - 1យើងបាន x y² ខ្លះទៅជា x - 1 o² បាទអញ្ចឹងស្មើ13ធម្មតាបាទនេះគេធ្វើការពលិះឲ្យបូកដកអូតូបាទពរអត់ស្វែងប្រវត្តិតែម្ដងការពិតតែនេះវាត្រូវមាន x² + x² - 2x + 1សិនបានយើងបោះ13ឆ្លងខ្លះជាដក13អីទៅណាបាទហើយអង្គទទីស្មើ0តែនេះគេសាក់មួយឲ្យហើយ x² + x² បាន 2x² - 2x ហ្នឹងគឺទូយពីដល់ a b ទៅបាទហើយមិញគឺ+ 1 - 13គឺបានដក12ស្មើ0 ហើយវាស្គាល់ទាញពីរសមរួលចោលបាទចឹងយើងទាញពីរមកសមរាល់ x - x - 6អញ្ចឹងនេះគឺជាបាទតម្រង់មួយដែលយើងអាចធ្វើការចាប់ជាហ្វុកកតាមកតាមរបៀបប្របយើងឆ្លាប់ធ្វើចឹងយើងបានរឹសពីរគឺ x 1ស្មើនឹង -2 ហើយវាស្មើនឹង3អញ្ចឹងគេធ្វើការជំនួសបើសិនជាកនៃ x ស្មើ -2 នោះសមីការមួយយើងនឹងខិតទៅជា y ស្មើ -3 បាទ បើសិនស្មើ3វិញនោះសមីការយទីមួយយើងនឹងចំនួនចូលទៅ x ស្មើ2អញ្ចឹងគេថាប្រព័ន្ធសមីការនេះមានគូចម្លើយដល់ទៅ2គូឯណោះគឺ x ស្មើ -2 y ស្មើ -3 ផងនិងមួយទៀតគឺឬមួយជិតករណីគឺគឺ x ស្មើ3 y ស្មើ2ផងគឺមាន2ករណី2គូចម្លើយបាទឧទាហរណ៍ទី2ដល់ស្រ័យប្រព័ន្ធសមីការ x² - y ស្មើ0ហើយសមីការទី2គឺ x + y ស្មើ2 ចំណ ላይ ប្រព័ន្ធសមីការអាចសរសេរទៅជា x² - y = 0ទុកជាសមីការទី1 y =សាក់មូលបាទស្មើនឹង2 - x ទុកជាសមីការទី2យើងយកសមីការទី2ទៅជំនួសសមីការទី1ត្រង់ទីទាំង y គឺជួបដៃ2 - x អញ្ចឹងពេលនោះសមីការថ្មីរបស់យើងនឹងក្លាយទៅជា x² - 2 + x ឬក៏យើងធ្វើការរុញឲ្យទៅតាមផ្ដងគឺ x² + x - 2បាទធ្វើតាមរយៈផលបូករើសទៅឃើញចម្លើយវា x មួយស្មើ1បាទស្មើស្មើនឹង0 បាទស្មើនឹងស៊ីលាអញ្ចឹងបាទចេះយើងបាន -2 អញ្ចឹងបើកំណេ X ស្មើ1ជួសនៅក្នុងសមីការទី2 X ស្មើ1ជួសទៅបានទៅជា Y យើងស្មើនឹង1ដែរ2 - 1ឃើញ1 3ស្មើ -2 ជួសចូលទៅដល់ប៉ះ-កត់បូអញ្ចឹងបានទៅជា2 + 2គឺ4ចេះយើងបានគូចម្លើយមាន2គឺបាទមួយគូនោះគឺ X ស្មើ2ស្មើ1មួយគូទៀតគឺ x^2 - 2y^2 = 4បាទអញ្ចឹងវីដេអូបែបនេះវីដេអូនេះមានតែប្រណាំងបាទសំដោះចំពោះការនិយាយខុសត្រូវខ្លះៗព្រោះសម្រាប់យើងខានធ្វើយូរនិយាយតែតែខុសបាទអរគុណជួបគ្នានៅវីដេអូក្រោយ B 182នៅបន្តទៅទំព័រ119តាមទៀតបាទសូមអរគុណជួបពោសម្ដាងល្អហើយកុំភ្លេច ជួយ subscribe channel មัทធ្វើយើងផងបាទ